បាទបាល់ free kick គាត់កោងមកហើយត្រង់នេះផុតមួយតែមិនផុតមួយទៀតទេពីក្រៅប្រអប់អូ Absolutely screamer កាត់ទាត់ពីចម្ងាយដ៏ខ្លាំងរបស់កីឡាករកែវរតនសួរនេះហើយជាអ្វីដែលបន្ទាយមានជ័យចង់ឃើញចង់បានសម្រាប់ការប្រកួតមួយនេះអូយបាទល្អណាស់បាទអាចជា goal of the season ផងក៏ថាបានបាទយើងរងចាំមើលបាទតែត្រង់នេះដោយត្រៃវិចិត្របាទមុំ มันអាចសង្គ្រោះបាននោះទេបាទនេះហើយគឺជាការទាត់បញ្ចូលទីតាមស្មើដោយកីឡាករកែវរតនសួរបន្ទាយមានជ័យ2បាត់ដំបង2។